ាប់ហោះស្ទួយដូចចាប់សលុយចាសាបោសាមុខផ្ទះមិនចង់ដណ្ដាប់ដូចញ៉ែដេកសាតពន្លឺលបផ្លាតដូចឆ្នាំងអត់ញាក់យកលុយទុយកាត់យកលាក់ទុយប្រាប់គុំផោយកបាបគុំស្អត់ដាក់ព្រះគុំមាត់ជាសាតអ្នកមែនគេម៉ាត់គុំអើគេផាត់មិនបានមិនលះចាប់ភ្លេងគេរៀនសុខចិត្តអត់ឃ្លានលុករលៀនទីងត្រូគេគៀនចូលគៀនគេកាក់មុខស្វីមប្រមានលុយសុខប្លុកពិភពគុនមូខំឈាមក្រុនអត់ស៊ីឈឺធ្ងន់សបោអ្នកជួយអអាពេលលះផ្លែគ្នាណាជួយស្រីគ្នាណាជួយរែកឃើញតែអ្នកចងកមិនចង់ហាហ្វ្លេកមិនដៃកក្រេកស្រីអាចរុយបរលុយមកក្រៃស្លូតបងកណៃថាផោសំឡាញ់លេងគ្រូសំឡាញ់តែពូមានដងដល់ស្លាប់ហោះស្ទួយដូចចាប់សលុយចាសាបោសាមុខផ្ទះមិនចង់ដណ្ដាប់ដូចញ៉ែដេកសាតពន្លឺលឹបផ្លាតដូចឆ្នាំងអត់ញាក់យកលុយទុយកាត់យកលាក់ទុយប្រាប់គុំផោយកបាបគុំស្បត់ដាក់ព្រះគុំមាត់ជាសាតអ្នកមែនគេម៉ាត់គុំអោគេផាត់មិនបានមិនដែរមានដងដល់ស្លាប់ហោះស្ទួយដូចចាប់សលុយចាសាបោសាមុខផ្ទះមិនចង់ដណ្ដាប់ដូចញ៉ែដេកសាតពន្លឺលឹបផ្លាតដូចឆ្នាំងអត់ញាក់យកលុយទុយកាត់យកលាក់ទុយប្រាប់គុំផោយកបាបគុំស្បត់ដាក់ព្រះគុំមាត់ជាសាតអ្នកមែនគេម៉ាត់គុំអោគេផាត់មិនបានមិន